យុទ្ធសាស្ត្រយកភ្ញៀវលក់ឲ្យភ្ញៀវទំនុកចិត្តឈិនមុខគេនៃប្រព័ន្ធបច្ចេកវិទ្យាចុងក្រោយនាំមកជូនដោយ BZ Advisor អាគ្នាយើងមួយចំនួនលក់អត់ដាច់ទេដោយសារហេតុអីភ្ញៀវទិញផលិតផលវាបានតែផលិតផលបាទវាអត់បានអាគុណតម្លៃបន្ថែមហើយតទៅពីអញ្ចឹងតោះនាងមើលផលិតផលមួយតម្លៃវាខ្លាំងមែនទែនគឺគុណតម្លៃបន្ថែមនឹងឯងភ្ញៀវដែលគាត់ទិញយើងហើយគាត់មិនមែនបានតែផលិតផលយើងទេគឺគាត់បានភ្ញៀវគាត់កើនឡើងបន្ថែមទៅទៀតបាទម្ចាស់បូរីគឺគួរតែជួយម្ចាស់ផ្ទះដែលមានផ្ទះនៅក្នុងបូរីហ្នឹងឲ្យរស់ស៊ីមានបាត់អាជីវកម្មនៅក្នុងបូរីយើងធ្វើម៉េចឲ្យមានភ្ញៀវមកឲ្យច្រើននេះហើយគឺក្បួនមួយដែលគេយកភ្ញៀវយកទៅលក់ឲ្យភ្ញៀវដល់ពេលហ្នឹងគឺអ្នកដែលបានទិញផ្ទះយើងហើយគាត់នឹងចង់ទិញផ្ទះយើងប្រហុកខ្ទិះថ្មគោលផលិតចេញពីគ្រឿងផ្សំល្អបំផុតពីកសិករខ្មែរអាចញ៉ាំជាមួយនំប៉ាំងបានទិញប្រហុកខ្ទិះថ្មគោលគឺស្មើនឹងការជួយទៅដល់កសិករខ្មែរប្រហុកខ្ទិះថ្មគោលមានលក់នៅផ្សារបៃតងស្រស់និងផ្សារខ្មែរថ្ងៃណាក៏ជួបបញ្ហាបុគ្គលិកធ្វើការដល់ថ្ងៃសុំទារប្រាក់ខែរាល់សប្តាហ៍ខ្ញុំប្រជុំជាមួយនឹងក្រុមលក់របស់ក្រុមចាប់កហមហើយពីមួយសប្តាហ៍ទៅមួយសប្តាហ៍យើងព្យាយាមរកគំនិតលក់ណាដែលធ្វើឲ្យការលក់របស់យើងនឹងវាមានការកើនឡើងបាទហើយមានរឿងអស្ចារ្យមួយម្សិលមិញហ្នឹងគឺមានគំនិតមួយដែលខ្ញុំគិតថាលយមែនទែនបាទជាគំនិតដែលនឹងធ្វើឲ្យភ្ញៀវដែលទិញយើងគាត់ទិញហើយគាត់សប្បាយចិត្តមែនទែនបាទគាត់ពេញចិត្តនឹងទទួលយើងជាអ្នកលក់បាទអញ្ចឹងអ្នកទិញពេញចិត្តនឹងទទួលអ្នកលក់ដោយសារហេតុអីបាទគឺដោយសារយុទ្ធសាស្ត្រដែលខ្ញុំហៅថាយកភ្ញៀវលក់ឲ្យភ្ញៀវបាទអញ្ចឹងវាជាក្បួនមួយដែលយើងទៅរកភ្ញៀវឲ្យភ្ញៀវបាទអញ្ចឹងនៅក្នុងករណីដូច Business Cambodia អញ្ចឹងយើងជាប្រព័ន្ធផ្សព្វផ្សាយបាទហើយអញ្ចឹងសេវាកម្មដែលខ្ញុំលក់ទៅអ្នកទាំងអស់គ្នាគឺជាអីគេបាទតោះនេះឃើញសេវាកម្មដែលខ្ញុំលក់ទៅអ្នកទាំងអស់គ្នារាល់ថ្ងៃរាល់ខែហ្នឹងគឺអីគឺផ្សាយពាណិជ្ជកម្មហ្នឹងបាទអញ្ចឹងភ្ញៀវរបស់ខ្ញុំពួកគាត់ជាក្រុមហ៊ុនបាទជាម្ចាស់អាជីវកម្មបាទជាច្រើនហើយអញ្ចឹងទៅខ្ញុំគិតរបៀបដែរយកភ្ញៀវលក់ឲ្យភ្ញៀវហ្នឹងគឺជាគម្រោងខ្ញុំនឹងទៅរកភ្ញៀវសម្រាប់ពួកគាត់បាទសម្រាប់ពួកគាត់ដែលបានផ្សាយពាណិជ្ជកម្មនៅលើ BC Cambodia ហ្នឹងអញ្ចឹងបានផ្សាយពាណិជ្ជកម្មហើយបានភ្ញៀវទៀតតោះនេះគាត់ទៅលយហ្នឹងលយមែនទេយើងកំណត់នេះលយមែនទេអញ្ចឹងតើយុទ្ធសាស្ត្រមួយនេះវាពិសេសត្រង់ណាបាទខ្ញុំអង្គុយគិតទៅបាទទី1គឺវាបង្កើនគុណតម្លៃទៅដល់ផលិតផលយើងអញ្ចឹងគ្នាយើងមួយចំនួនលក់អត់ដាច់ទេដោយសារហេតុអីភ្ញៀវទិញផលិតផលវាបានតែផលិតផលបាទវាអត់បានអាគុណតម្លៃបន្ថែមហើយតទៅពីអញ្ចឹងតោះនាងមើលផលិតផលមួយតម្លៃវាខ្លាំងមែនទែនគឺគុណតម្លៃបន្ថែមនឹងឯងអាតម្លៃស្នូលវាមកថាឥឡូវបើថាលក់នំប៉ាំងបានតែនំប៉ាំងអញ្ចឹងនំប៉ាំងញ៉ាំទៅឆ្អែតអញ្ចឹងបាទអានឹងគឺតម្លៃស្នូលវាហើយបាទប៉ុន្តែអាគុណតម្លៃបន្ថែមដែលយើងជាអ្នកលក់បន្ថែមទៅដល់អ្នកទិញគឺជារឿងអស្ចារ្យមែនទែនដែលខ្ញុំគិតថាអាចយកបេះដូងរបស់ភ្ញៀវបានអញ្ចឹងយុទ្ធសាស្ត្រយកភ្ញៀវលក់ឲ្យភ្ញៀវនេះចំណុចពិសេសវាទី1គឺវាបង្កើនគុណតម្លៃរបស់ផលិតផលយើងឲ្យវាខ្លាំងជាងមុនដែលយើងអាចយកទៅប្រកួតប្រជែងជាមួយដៃគូយើងបានណាហ្នឹងទី1ទី2យុទ្ធសាស្ត្រមួយនេះគឺវាពិសេសត្រង់ថាវាបង្ហាញលទ្ធផលនៃផលិតផលរបស់អ្នកទាំងអស់គ្នាបាទអញ្ចឹងអូម៉ាថានេះបើសិនបើមកទិញនំប៉ាំងកន្លែងខ្ញុំបើមកទិញកន្លែងទិញនំប៉ាំងកន្លែងខ្ញុំលទ្ធផលគឺវាអញ្ចឹងបាទលទ្ធផលគឺវាច្រើនអញ្ចឹងប្រយោជន៍គឺវាបានច្រើនអញ្ចឹងមិនមែនបានតែនំប៉ាំងញ៉ាំហើយឆ្អែតទេអត់ទេគឺវាបានលឹះពីនំប៉ាំងនេះហើយអញ្ចឹងដោយ Business Cambodia ដែលគ្នាខ្ញុំកំពុងតែចាប់ដើមសាកល្បងធ្វើទៅលើយុទ្ធសាស្ត្រមួយនេះគឺយើងទៅរកភ្ញៀវសម្រាប់គាត់ហ្មងបាទអញ្ចឹងរាល់ខែ
បាទរាល់ខែគ្នាខ្ញុំគាត់នឹងជាយឹមទៅប្រមូលលេខទូរស័ព្ទដែលចាប់អារម្មណ៍ជាមួយនឹងផលិតផលដែលបានផ្សាយនៅលើ Business Cambodia ជូនបាទនេះគឺជាអ្វីដែលយើងបំរុងនឹងធ្វើមែនទេបាទអញ្ចឹងមើលយើងឃើញមើលផ្សាយហើយឃើញអ្នកចាប់អារម្មណ៍ហើយឃើញអ្នកចង់ទិញទៀតនេះតោះនេះឃើញហើយបាទអស់ចាយអស់ចាយមែនទែនអញ្ចឹងតោះនេះនាំគ្នាពិចារណាទៅតើយើងអាចយកយុទ្ធសាស្ត្រលក់មួយនេះយកទៅអនុវត្តជាមួយនឹងផលិតផលរបស់អ្នកទាំងអស់គ្នាយ៉ាងម៉េចទៅបាទហើយសង្ឃឹមថាគ្នាយើងស្ដាប់វីដេអូខ្លីនេះហើយបានជាគំនិតយកទៅអនុវត្តណាបាទហើយបើអាចទេស្អែកសាក់មើលបាទសាក់ទៅអត់មានអីត្រូវអស់លុយទេបាទអញ្ចឹងសំណួរបន្ទាប់តែទាំងអស់គ្នាសួរតើគួរអនុវត្តវាយ៉ាងដូចម្ដេចបាទខ្ញុំគិតថាជារួមដោយសារផលិតផលវាខុសៗគ្នាគ្នាយើងយកយុទ្ធសាស្ត្រនេះយកទៅអនុវត្តគឺក៏ខុសគ្នាដែរបាទវាខុសគ្នាទៅតាមផលិតផលណាបាទប៉ុន្តែគ្រាន់តែថាចំណុចគោលរបស់វាគឺដូចតែគ្នាទេបាទគឺយើងទៅយកភ្ញៀវយកមកលក់ឲ្យភ្ញៀវបាទអញ្ចឹងភ្ញៀវដែលគាត់ទិញយើងហើយគាត់មិនមែនបានតែផលិតផលយើងទេគឺគាត់បានភ្ញៀវគាត់កើនឡើងបន្ថែមទៅទៀតបាទនេះគឺជាគំនិតគោលបាទអញ្ចឹងសម្រាប់ខ្ញុំលើកឧទាហរណ៍គ្នាយើងដែលកំពុងតែលក់បរិយបាទប្រសិនបើលក់ផ្ទះបរិយបាទប្រសិនបើយើងជាអ្នកលក់ផ្ទះបរិយតើយើងគួរធ្វើអីដើម្បីអនុវត្តយុទ្ធសាស្ត្រយកភ្ញៀវលក់ឲ្យភ្ញៀវនេះបាទខ្ញុំគិតថាម្ចាស់បរិយគឺគួរតែជួយម្ចាស់ផ្ទះដែលមានផ្ទះនៅក្នុងបរិយហ្នឹងណាឲ្យរោស៊ីមានបានអញ្ចឹងណាសំបីតែជួយផ្សាយពាណិជ្ជកម្មក៏ជួយគួរតែជួយដែរបាទជួយទាំងការផ្សាយពាណិជ្ជកម្មជួយធ្វើម៉េចឲ្យអាជីវកម្មនៅក្នុងបរិយយើងហ្នឹងណាជោគជ័យបាទធ្វើយ៉ាងម៉េចឲ្យគាត់លើកផ្លាកទៅតាក់ទាញមានភ្ញៀវមកច្រើនធ្វើម៉េចឲ្យមានភ្ញៀវមកកន្លែងគាត់ឲ្យច្រើនអាជីវកម្មនៅក្នុងបរិយយើងធ្វើម៉េចឲ្យមានភ្ញៀវមកឲ្យច្រើននេះហើយគឺក្បួនមួយដែលគេយកភ្ញៀវយកទៅលក់ឲ្យភ្ញៀវដល់ពេលហ្នឹងណាគឺអ្នកដែលបានទិញផ្ទះយើងហើយគាត់នឹងចង់ទិញផ្ទះយើងទៀតបាទយើងទៅបើកកន្លែងណាគឺគាត់តាមទៅទិញដល់កន្លែងហ្នឹងដោយសារហេតុអីទិញផ្ទះយើងហើយបើកអាជីវកម្មមានភ្ញៀវមកច្រើនហើយហើយតោះនេះគឺគិតថាអស់ចាយអញ្ចឹងខ្ញុំគិតថាបរិយគួរចំណាយលុយខ្លះសបផ្សាយដើម្បីទាញមនុស្សឲ្យមកមកថានៅក្នុងបរិយយើងមានហាងកាហ្វេទាញមនុស្សឲ្យមកហាងកាហ្វេហ្នឹងឲ្យច្រើនហ្មងបាទអញ្ចឹងជួយឲ្យអាជីវកម្មនៅខាងក្នុងហ្នឹងជោគជ័យទៅខ្ញុំគិតថានេះហើយគឺជាក្បួនយកភ្ញៀវលក់ឲ្យភ្ញៀវបាទហើយសម្រាប់អ្នកដែលអត់ទាន់ទិញផ្ទះបាទអ្នកដែលអត់ទាន់បានមកទិញផ្ទះយើងទេយើងគួរតែរកទីតាំងណាដែលល្អអញ្ចឹងបើនៅពេលតែគេមកទិញផ្ទះកុំប្រឹក្សាតែរឿងធ្វើម៉េចលក់ផ្ទះនឹងឲ្យដាច់អត់ទេធ្វើយ៉ាងម៉េចឲ្យអ្នកទិញហ្នឹងទិញហើយបើករោស៊ីហើយជោគជ័យមែនទេអញ្ចឹងគាត់គួរប្រឹក្សាដែរថាឥឡូវអ្នកមកទិញផ្ទះខ្ញុំចង់បើកអីមែនទេបាទមកទិញផ្ទះខ្ញុំចង់បើកអីអញ្ចឹងបើថាចង់បើកសាឡុនណានេះចង់បើកសាឡុនណាមកទិញនេះគួរយកផ្ទះមួយនេះទៅវាកាច់ជ្រុងវាល្អអីអីអញ្ចឹងណាហើយទិញហើយពួកយើងនឹងជួយចេះនេះតោះនេះឃើញហើយផ្ទះមួយតម្លៃ 5-10,000 ណាប៉ុន្តែគេពេលតែគេទិញហើយគេបានម្ចាស់បរិយនឹងជួយធ្វើឲ្យអាជីវកម្មនឹងវាជោគជ័យទៀតលុយឯងលុយមែនតើអញ្ចឹងផ្ទះតម្លៃ 5-10,000 ហ្នឹងអត់ថ្លៃទេបាទអត់ថ្លៃទេសម្រាប់តែគាត់ទិញហើយហើយអាជីវកម្មដែលគាត់បើកនៅក្នុងផ្ទះនឹងជោគជ័យបាទនេះអានឹងហើយគឺជាយុទ្ធសាស្ត្រយកភ្ញៀវលក់ឲ្យភ្ញៀវដែលខ្ញុំគិតថាម្ចាស់បរិយទាំងអស់គួរតែនាំគ្នាគិតបាទចុះបើយើងជាអ្នកលក់ឡានវិញយ៉ាងម៉េចបាទបើសិនបើជាអ្នកលក់ឡានវិញខ្ញុំគិតថាអ្នកលក់ឡានណាបាទអ្នកលក់ឡានទាំងអស់គួរតែធ្វើយ៉ាងម៉េចឲ្យអ្នកដែលគាត់មកទិញឡាននឹងហើយរីកចម្រើនអញ្ចឹងអ្នកខ្លះគេទិញហើយគេយកទៅហោស៊ីអ្នកខ្លះគេទិញហើយវាធ្វើឲ្យអាជីវកម្មគេកើនឡើងណាបាទមិនទិញហើយវាន់កហើយបាទអ្នកខ្លះទិញឡានតម្លៃថ្លៃពេកទៅបងប្រចាំខែអញ្ចឹងវាអស់លុយច្រើនវាធ្វើឲ្យគាត់នឹងបរាជ័យនៅក្នុងហិរញ្ញវត្ថុបាទវាន់កខាងហិរញ្ញវត្ថុអានឹងគឺអត់ទេអញ្ចឹងគឺតើតែអ្នកលក់ឡានណាព្យាយាមធ្វើយ៉ាងម៉េចនេះជួយអីគេជួយគំនិតហិរញ្ញវត្ថុបើទៅខ្ចីលុយខាងណាដែលមិនឲ្យការប្រាក់នឹងវាទៀបយកមកទិញឡានហ្នឹងបាទអានឹងបើក្នុងករណីបងមលោះបាទហើយធ្វើម៉េចឲ្យទិញឡានឲ្យភ្ញៀវកើននេះទិញឡានឲ្យភ្ញៀវកើនអញ្ចឹងគួរតែបដោតទៅលើអាគំនិតចឹងណាគឺយើងជួយអ្នកទិញឡានហ្នឹងឲ្យគាត់រស់ស៊ី
មានបានណាណាឲ្យគាត់រស់ស៊ីទៅវាកើនហើយបើអាចទេខ្ញុំគិតថាជួនកាលក្រុមហ៊ុនឡានបាទប្រហែលជាមានថវិកាច្រើនបាទក្រុមហ៊ុនធំធំហ៎អញ្ចឹងទេគួរជួយអ្នកដែលគាត់ទិញឡានផងបាទភៀវដែលគេមកទិញឡានណាគួរជួយមើលផងជួយមើលហ្នឹងបានន័យថាម៉េចបានន័យថាហោះឥឡូវហ្នឹងគាត់ហ្នឹងណាគេអ្នកទិញឡានហ្នឹងអ្នកទិញឡានហ្នឹងគឺអូតើកែកាទៀវអញ្ចឹងប្រាប់បុគ្គលិកទៅតោះតោះអស់គ្នាទៅញ៉ាំកាទៀវអស់គ្នានេះតោះគ្នាមើលមើលទៅពេលតែអ្នកទិញឡានហ្នឹងគាត់ដឹងគាត់ដឹងថានេះថៅកែឡាននេះថៅកៅកែការ៉ាស់ឡាននេះមកជួយញ៉ាំកាទៀវយើងហើយជួយសបផ្សាយកាទៀវយើងទៀតតោះនេះគិតមើលមើលនេះអាហ្នឹងហើយគេហៅថាយកភ្ញៀវលក់ឲ្យភ្ញៀវបាទគឺយើងទៅយកភ្ញៀវធ្វើឲ្យការលក់របស់អ្នកទិញឡានយើងកើនបាទខ្ញុំឃើញនិយាយរួមអត់សូវឃើញក្រុមហ៊ុនឡានអនុវត្តយុទ្ធសាស្ត្រហ្នឹងទេបាទដោយសារខ្ញុំទិញឡានហើយស្ងាត់ឈឹងហ្មងបាទអញ្ចឹងអត់ឃើញក្រុមហ៊ុនតាក់តងមកណាអញ្ចឹងប្រសិនបើក្រុមហ៊ុនឡានចង់សាក់យុទ្ធសាស្ត្រនេះគួរតែគួរដឹងថាតើអ្នកទិញឡានហ្នឹងគាត់រស់ស៊ីអីអញ្ចឹងបើគាត់រស់ស៊ីທາງហោបើគាត់លក់កាទៀវយើងធ្វើមិនឲ្យការលក់កាទៀវគាត់កើនឡើងហើយយើងមានលុយហើយយើងមានបុគ្គលិកច្រើនណាបាទបញ្ជូនបុគ្គលិកយើងឲ្យទៅញ៉ាំកាទៀវហ្នឹងហ្មងហើយតោះនេះគិតមើលមើលហើយសួរថានៅពេលតែអ្នកទិញឡានយើងគាត់ដឹងរឿងហ្នឹងគិតថាវាអស់ចាស់ហើយវាអស់ចាស់មែនទែនអ្នកទិញឡានខ្លះគាត់កំពុងតែសង់ផ្ទះបរិយលក់បាទហើយអ្នកលក់ឡានកំពុងតែត្រូវការទិញផ្ទះធ្វើម៉េចទិញផ្ទះហ្នឹងគាត់ទៅហ្នឹងយើងជួយអញ្ចឹងណានេះទៅពេលយើងជួយរកភ្ញៀវឲ្យអ្នកដែលទិញឡានយើងនេះហើយដែលនឹងធ្វើឲ្យភ្ញៀវគឺគាត់មែនទែនគាត់មែនទិញតែឡានហើយបានឡានទេគាត់ទិញឡានហើយបានភ្ញៀវគាត់កើតឡើងទៀតតោះនេះឃើញយុទ្ធសាស្ត្រនឹងអស់ចាយបាទអស់ចាមែនតើអញ្ចឹងនាំគ្នាយកទៅសាកមើលនៅក្នុងអាជីវកម្មខ្លួនឯងហើយសាកទៅមុខឬក៏មិនទៅមុខទេបាទជួយផ្ដល់ចម្លើយមកវិញផងណាបាទហើយបានស្ដាប់ហើយគិតថាអស់ចាយ៉ាងម៉េចដែរបាទជួយខមមិនម្នាក់មួយមកអរគុណច្រើនពិសាតៃ CLL ពង្រឹងប្រព័ន្ធការពាររាងកាយអ្នកឲ្យរឹងមាំជួយដោះបញ្ហាតម្រង់នោមរោគស្ត្រីនិងបញ្ហាមួយចំនួនទៀតតែ CL ជាផលិតផលខ្មែរចំការតែដាំផ្ទាល់នៅកំពង់ស្ពឺនិងមានការទទួលស្គាល់ពីក្រសួងសុខាភិបាលទំនាក់ទំនងជាវតាមទូរស័ព្ទដូចខាងក្រោម